Hello and welcome to this message. បាទសូមជម្រាបសួរទៅកាន់បងប្អូនមកកាន់ព្រះបន្ទូលថ្ងៃនេះ This is Dara and I am Martin. បាទខ្ញុំឈ្មោះតារាហើយលោកគ្រូឈ្មោះ Martin And I'm happy that you're tuning in from the Facebook, from YouTube, from wherever you are right now. បាទខ្ញុំសប្បាយចិត្តដែលអ្នកទាំងអស់គ្នាចូលរួមមើលជាមួយខ្ញុំមិនថានៅ Facebook ឬក៏ YouTube មិនថាកន្លែងណាដែលបងកំពុងតែមើល Because this is the time and place that we have a series for you which is perfect timed. ព្រោះថានេះគឺជាទីកន្លែងមួយពេលវេលាមួយដែលយើងមានព្រះបន្ទូលយ៉ាងត្រឹមត្រូវសម្រាប់បងប្អូននៅក្នុងពេលវេលាត្រឹមត្រូវ We're going to talk in this month about something we all need. ហើយយើងនឹងនិយាយនៅក្នុងខែមួយនេះនិយាយអំពីអ្វីដែលជាតម្រូវការរបស់យើង And when I heard the first time that we are doing in ICF this series about staying positive, ហើយនៅពេលដែលខ្ញុំឮដំបូងនៅក្នុងវគ្គនៅក្នុងព្រះវិហារ ICF របស់យើងនិយាយអំពីរក្សាភាពវិជ្ជមាន I was really excited because I know I need to hear this. ហើយខ្ញុំរំភើបមែនទែនព្រោះខ្ញុំត្រូវការដឹងថាខ្ញុំត្រូវការស្ដាប់ពីព្រះបន្ទូលនេះ And maybe you are like me and you're getting pulled towards the negative in our lives. ហើយបើជាបងប្អូនដូចជាខ្ញុំដែរបងប្អូនទៅត្រូវតាក់ទាញជាមួយនឹងភាពអវិជ្ជមានជាច្រើន So that's why today we're going to talk about the power of thankfulness. នេះគឺជាមូលហេតុដែលថ្ងៃនេះយើងនិយាយអំពីឥទ្ធិពលនៃភាពវិជ្ជមាន A thankful lifestyle heals your heart. បាទដូច្នេះជីវិតយើងដែលមានការដឹងគុណនោះនឹងព្យាបាលនៃដួងចិត្តរបស់យើងឬគំនិត If we as people want to know how we can stay positive, we need to learn the power of thanks. បាទបើសិនជាយើងទាំងអស់គ្នាចង់ថែរក្សាភាពវិជ្ជមានក្នុងជីវិតរបស់យើងនោះយើងត្រូវរៀនពីភាពវិជ្ជមាននៃការដឹងគុណ But sometimes it's very difficult. ប៉ុន្តែបងប្អូនពេលខ្លះវាពិបាក When was the last time you complained about something? តែពេលណាគឺជាពេលចុងក្រោយដែលបងប្អូនរអ៊ូរទាំពីអ្វីមួយ Do you remember? បងប្អូនចង់ចាំអត់ For an hour ago? មួយម៉ោងមុន Maybe yesterday you complained about something ប្រហែល that's not ពីម្សិល working? មិញបងប្អូនរអ៊ូពីអីមួយដែលអត់ដំណើរការល្អ I got a second question about this one. ខ្ញុំមានសំណួរទី2សម្រាប់ចំណុចមួយនេះ Did the complaining make you feel better? តើការរអ៊ូនឹងធ្វើឲ្យយើងល្អទេ That's exactly what we're going to talk បាទ about. នេះគឺជាចំណុចដែលសំខាន់ដែលយើងនឹងនិយាយ I also complain sometimes. ពេលខ្លះខ្ញុំរអ៊ូច្រើន You know, I have in my life a lot of things I can complain. បាទនៅក្នុងជីវិតរបស់ខ្ញុំមានចំណុចជាច្រើនដែលខ្ញុំអាចរអ៊ូបាន Something, I got an iPhone 8. ដោយបងប្អូនមើលខ្ញុំមាន iPhone 8 I know, the young kids, they don't know what it is. បាទពេលជាក្មេងៗក៏អត់ដឹងទេ It's a very old phone. បាទទូរស័ព្ទវាយូរដែរហើយ I have something, I complain about my body. បាទខ្ញុំរអ៊ូរទាំពីរាងកាយរបស់ខ្ញុំ You know, I want a 6-pack, បាទបងប្អូនដឹងហើយខ្ញុំចង់បានសាច់6កង់ but I got a 2-gallon. ប៉ុន្តែបងប្អូនអើយខ្ញុំមាន2កដុងអាចចង់និយាយថាវានិយាយ You ទៅ know, ខ្លាញ់ even though other people think, oh, it's not so bad, you have sometimes thoughts in your mind, you can still complain. បាទទោះបីជាអ្នកដទៃមើលមកតើវាអត់សូវអាក្រក់ប៉ុន្មានទេប៉ុន្តែនៅក្នុងគំនិតរបស់យើងយើងនៅតែអាចបញ្ចេញអាភាពរអ៊ូហ្នឹង Or maybe you think, I don't have enough education. តែជាបងប្អូនគិតថាខ្ញុំអត់មានការអប់រំល្អ Maybe you think, why is it so dusty on the road of Siem Reap? តែប្រហែលជាបងប្អូនគិតថាហេតុអីក៏ហុយម្លេះនៅសៀមរាប I drive a lot and every time I complain about the roads. ហើយខ្ញុំតែងតែបើកបរច្រើននៅសៀមរាបហើយគ្រប់ពេលដែលខ្ញុំបើកបរបងប្អូនអើយរអ៊ូតែរឿងផ្លូវហ្នឹង Or too much rain. ឬក៏ភ្លៀងខ្លាំងពេក You know, we all get pulled towards complaining. បាទយើងត្រូវបានអូសទាញទៅកាន់អាចចំណុចមួយដែលគេថារអ៊ូនឹងរាល់ពេល And sometimes it feels hard to say thank you. ហើយពេលខ្លះវាពិបាកនៅឲ្យយើងកើតមានគំនិតមួយដែលនិយាយថាអរគុណ Let me show you how that looks like. សូមឲ្យខ្ញុំបានបង្ហាញបងប្អូនពីរបៀបថាវានឹងមានរូបរាងបែបណា You know, we are all like a glass. យើងទាំងអស់គ្នាប្រៀបដូចជាកែវនេះ You and I, we can be filled with things in our lives. ហើយជីវិតរបស់អ្នកហើយនឹងខ្ញុំអាចបំពេញទៅដោយចំណុចជាច្រើននៅក្នុងជីវិត
And we all have blessings in our lives, things that are good. ហើយយើងមានព្រះពរដែលយើងទទួលបានអ្វីដែលល្អនោះឯង And good things happen to us. ការល្អជាច្រើនកើតមានក្នុងជីវិត Like maybe you find a girlfriend, ប្រហែលជាបងប្អូនស្វែងរកសង្សារ maybe you get married, ប្រហែលជាបងប្អូនទទួលចឹងនឹងរៀបការ maybe you find a good job, ប្រហែលជាបងប្អូនស្វែងរកបានការងារល្អ maybe you even get a salary raise. ហើយប្រហែលជាបងប្អូនទទួលបានការឡើងប្រាក់ខែ So things in our life, in all of our lives, ចំណុចជាច្រើនក្នុងជីវិតឬក៏ជីវិតរបស់យើងទាំងអស់គ្នា we can say thank you about the blessing and the positive things that we have. យើងអាចនិយាយពីការអស្ចារ្យឬក៏ព្រះពរដែលយើងមាននៅក្នុងជីវិតរបស់យើង Maybe it is our health that we're still strong, ប្រហែលជាសុខភាពរបស់យើងដែលថាយើងនៅតែបន្តរឹងមាំ or maybe we were sick and now we're healed. ឬក៏ប្រហែលជាពេលមុនយើងឈឺតែឥឡូវនេះយើងបានជាសះស្បើយ But it's always something missing. តែបងប្អូនមានចំណុចមួយចំនួនដែលតែងតែមានអារម្មណ៍ថាខ្វះខាត If you're a normal person, there is always things you can complain about. បាទបើសិនជាបងប្អូនជាមនុស្សដែលសាមញ្ញធម្មតាបងប្អូនមានចំណុចជាច្រើនដែលយើងអាចរអ៊ូ Things that are not running well. អ្វីដែលយើងមើលទៅវាអត់ដំណើរការល្អ And we have the tendency to forget ហើយនៅពេលនោះយើងមានទំនោរមួយរឿងណាដួងចិត្តមួយដែលយើងចង់ភ្លេច the good things in our នៅ life. អ្វីដែលជាការល្អនៅក្នុងជីវិតរបស់យើង So, even though we have blessings in our life, ទោះបីជាយើងមានព្រះពរនៅក្នុងជីវិតរបស់យើងក៏ដោយ we also struggle with problems. យើងក៏ប្រឈមមុខជាមួយនឹងបញ្ហាច្រើនដែរ So, let me talk a little bit about why we are pulled towards complaining so easily. ហេតុខ្ញុំចង់និយាយប្រាប់បងប្អូនបន្តិចទាក់ទងទៅហេតុអ្វីក៏យើងងាយស្រួលការមើលឃើញទៅចំណុចដែលយើងអាចរអ៊ូបានច្រើនយ៉ាង It នេះ is because maybe we have unsatisfied circumstances in our life. ប្រហែលជាមានចំណុចជាច្រើនក្នុងជីវិតរបស់យើងដែលយើងអត់មានភាពស្កប់ស្កល់ Because we always feel some things are not perfect yet. ព្រោះយើងតែងតែមានអារម្មណ៍ថាអ្វីមួយវាមិនល្អគ្រប់គ្រាន់ឡើយ And that what gives us to complain. That makes us to complain. បាទហើយនោះឯងជាមូលហេតុដែលធ្វើឲ្យយើងរអ៊ូបាន But maybe it's also problems. ប្រហែលជាវាអាចជាបញ្ហាដែរ Because the problems that we have, we love to talk about the problems. ព្រោះយើងទាំងអស់គ្នាចូលចិត្តណាស់និយាយរឿងបញ្ហាដែលកើតឡើង Maybe it's losing our face. ឬក៏ប្រហែលតែអ្វីមួយដែលធ្វើយើងបាក់មុខ And because I'm like losing my face, I need to complain ព្រោះដោយសារខ្ញុំបាក់មុខខ្ញុំត្រូវការរអ៊ូ to distract. ដើម្បីរំខានពីអាបញ្ហាហ្នឹង And I like this one. It's sometimes we complain to look smart. ហើយពេលខ្លះខ្ញុំចូលចិត្តចំណុចមួយនេះដែលថាពេលខ្លះយើងរអ៊ូដោយថាឲ្យគេមើលមកថាយើងនឹងឆ្លាត Right? For example, the roads in Siem Reap. Why do they do it like that? Shouldn't they do it like that? I would do it totally different. បាទទីហោះទៅដូចផ្លូវនៅសៀមរាបយើងឃើញថាអូហេតុអ្វីក៏គេធ្វើអញ្ចឹងហេតុអ្វីក៏ធ្វើអញ្ចឹងបើសិនជាខ្ញុំធ្វើអញ្ចា So we get pulled towards complaining because we want to be better. អាការទាំងអស់នេះហើយដែលជំរុញយើងទៅកាន់ភាពរអ៊ូរទាំដើម្បីព្រោះថាយើងចង់ធ្វើឲ្យវាល្អប្រសើរ But to come back to this example over here, ប៉ុន្តែដើម្បីឲ្យយើងត្រឡប់មកកាន់ឧទាហរណ៍មួយនេះ if we complain in our lives, we fill the blessing with bad thoughts. បើសិនជាយើងរអ៊ូនៅក្នុងជីវិតរបស់យើងនឹងយើងបំពេញព្រះពរយើងជាមួយនឹងគំនិតអាក្រក់ We destroy the sweetness. យើងចាប់ផ្ដើមបំផ្លាញភាពផ្អែមរបស់វា We destroy the power of the goodness of what we have. យើងបំផ្លាញឥទ្ធិពលពីភាពល្អដែលយើងមានឥឡូវនេះ So we really, if we complain a lot, បើសិនយើងរអ៊ូច្រើន we destroy the sweetness. យើងបំផ្លាញនៃភាពផ្អែមល្ហែម And if people around us see us and feel us and drink of us, ហើយបើសិនជាអ្នកដែលនៅជុំវិញយើងហើយគាត់មើលឃើញហើយគាត់ញ៉ាំដូចជារសជាតិនៃជីវិតរបស់យើងណា it's really disgusting for the people around us. សម្រាប់មនុស្សដែលនៅជុំវិញយើងអូពិបាកទ្រាំណាស់ Because you just destroyed the positive in your life. ព្រោះតែយើងបានបំផ្លាញភាពវិជ្ជមាននៅក្នុងជីវិតរបស់យើង You destroyed the good things and made it sour for all the people. យើងបំផ្លាញនៅអ្វីដែលល្អយើងធ្វើឲ្យអ្នកនៅជុំវិញយើងទទួលបានភាពជូរ Let me share a story that is in the Bible. សូមខ្ញុំបានចែករំលែករឿងមួយនៅក្នុងព្រះគម្ពីរ Jesus was walking along the way. ព្រះយេស៊ូវជាងកំពុងតែជាងនៅតាមផ្លូវ And then one day he came into a city ហើយមានពេលមួយដែលព្រះអង្គជាងទៅទីក្រុងមួយ and there were 10 people who were sick. ហើយមានមនុស្ស10នាក់ដែលគាត់មានជំងឺ They were so sick that there was no cure for it. ពួកគេឈឺខ្លាំងមែនទែនដែលអត់មានថ្នាំអីដែលអាចព្យាបាលពួកគេ It's called leprosy. ហើយយើងហៅថាជាជំងឺខ្លង
And the people, they were depressed. They were hopelessness បាទពេលនោះគេអត់មានសេចក្តីសង្ឃឹមគេបាក់ទឹកចិត្តជាខ្លាំង because they knew they need a supernatural miracle to be ពួកគេ healed. ដឹងក្នុងគំនិតក្នុងចិត្តរបស់គេថាពួកគេត្រូវការការអស្ចារ្យ So when they saw Jesus from far walking, នៅពេលដែលគេឃើញព្រះយេស៊ូវពីចម្ងាយដែលព្រះអង្គកំពុងយាង they មក all screamed from far, ពួកគេចាប់ផ្ដើមស្រែកពីចម្ងាយទៅ Jesus, help us, ព្រះយេ heal ស៊ូវ us. ជួយយើងផងព្យាបាលយើងផង They knew they need the power of Jesus. ពួកគេដឹងច្បាស់ថាគេត្រូវការអំណាចមកពីព្រះយេស៊ូវគ្រីស្ទ They were not being healed in any other way. ពួកគេថាគេនឹងអត់ទទួលបានការព្យាបាលពីអ្វីផ្សេងទៀតឡើយ Jesus told them, go and show yourself to the priest. ហើយព្រះយេស៊ូវមានបន្ទូលទៅកាន់គេថាសូមបានបង្ហាញខ្លួនទៅកាន់ពួកបូជាចាស់ It's like telling them to go to the hospital and a doctor should claim that you are healed now. បាទសម័យឥឡូវប្រៀបបានដូចថាឥឡូវនេះយើងទៅជួបគ្រូពេទ្យដើម្បីឲ្យគេប្រាប់យើងថាដើម្បីយើងទទួលបានការជាសះស្បើយ So the 10 sick people go to the hospital and they were all healed. អញ្ចឹងមានន័យថាមនុស្ស10នាក់ហ្នឹងគេទៅមន្ទីរពេទ្យហើយបន្ទាប់មកពួកគេទាំងអស់ជាសះស្បើយ And one person ហើយបន្ទាប់ came មក back. មានមនុស្សម្នាក់គាត់ត្រឡប់មកវិញ And it says the following ហើយព្រះអង្គមានព្រះបន្ទូលដូចតទៅ in Luke 17, verse 15. នៅក្នុងលូកាជំពូកបាទ14បាទយើងមើលទាំងអស់គ្នា One of them, when he saw he was healed, came back, praised God in a loud voice. ដូច្នេះខ្ញុំនឹងអាននៅក្នុងខគម្ពីរយើងមើលឃើញថាមានម្នាក់ក្នុងចំណោមអ្នកទាំងអស់នោះត្រឡប់មកទាំងលើកដំកើងសេរីរុងរឿងរបស់ព្រះជាម្ចាស់ So one of the 10, he realized he was healed ម្នាក់ក្នុងចំណោម10នាក់ដែលគាត់ដឹងខ្លួនថាគាត់ទទួលបានការជាសះស្បើយ and he was thankful. ហើយនៅពេលនោះគាត់មានការដឹងគុណ And he ran back to Jesus and said, he fell on his knees and he said, thank you, Master, គាត់រត់មករកព្រះយេស៊ូវគាត់លុតជង្គង់ថាអរគុណលោកគ្រូ for healing me. សម្រាប់ការព្យាបាលខ្ញុំ And the text says, ហើយនៅក្នុងអត្ថបទគម្ពីរបានចែងថា he praised God គាត់លើកដំកើងសេរីរុងរឿងទៅព្រះជាម្ចាស់ with a loud voice ជាមួយនឹងសំឡេងយ៉ាងខ្លាំង because thankfulness always leads to joy. ព្រោះថាការដឹងគុណនោះឯងនឹងតែងតែដឹកនាំទៅកាន់អំណរ It is not only that you stay positive, but it leads to joy. មិនគ្រាន់តែដែលយើងមានភាពវិជ្ជមានតែប៉ុណ្ណោះទេតែវាដឹកនាំយើងទៅសេចក្តីអំណរដែរ I found in my life, ខ្ញុំស្វែងរកឃើញនៅក្នុងជីវិតរបស់ខ្ញុំ if I want to have joy, I need to be thankful. បើសិនជាខ្ញុំចង់មានអំណរក្នុងជីវិតខ្ញុំត្រូវតែអរគុណព្រះអង្គ If I say thankful things about the small things, បើសិនជាខ្ញុំចេះដឹងគុណពីចំណុចតូចមួយនៅក្នុងជីវិត if I say thank you to Jesus about the things that he did in my life, in my past, បើសិនជាខ្ញុំនិយាយអរគុណទៅកាន់ព្រះអង្គនៅអ្វីដែលព្រះអង្គបានធ្វើក្នុងជីវិតរបស់ខ្ញុំក្នុងអតីតកាលកន្លងមក it produces joy in my heart. វាបង្កើតនូវសេចក្តីអំណរនៅក្នុងចិត្តរបស់ខ្ញុំ So first thing we need to learn ចំណុចទី1ដែលយើងត្រូវរៀន is that thankfulness leads to a joyful heart. ការដឹងគុណនឹងដឹកនាំយើងទៅកាន់ចិត្តមួយដែលពោរពេញទៅដោយសេចក្តីអំណរ Write that down, make that clear. បងប្អូនសូមសរសេរចូលហើយបន្ទាប់មកប្រកាសឲ្យច្បាស់ Like I said into the introduction, ដូចខ្ញុំនិយាយមិញអញ្ចឹងតាក់ទងជាមួយនឹងការដែលចាប់ផ្ដើមដំបូង complaining makes you sad. បាទការរអ៊ូរទាំនឹងធ្វើឲ្យជីវិតយើងក្រៀមក្រំ It's the opposite. វាផ្ទុយគ្នា It will make your life unhappy. វានឹងធ្វើឲ្យជីវិតរបស់យើងគ្មានសុភមង្គល The thankfulness of the things that are running good in your life will fill your life with positive things. បាទការដែលដឹងគុណពីអ្វីមួយតិចតួចនៅក្នុងជីវិតរបស់យើងនឹងបំពេញជីវិតយើងជាមួយនឹងអ្វីដែលវិជ្ជមាន Jesus told us that life is hard. ព្រះយេស៊ូវចង់ប្រាប់យើងថាជីវិតយើងពិបាក We will always have struggles. There's always going to be poor people. បាទយើងនឹងជួបបញ្ហាជាច្រើនយើងនឹងតែងតែមានមនុស្សក្រ But it's about focusing in your life what is good and say thanks. ប៉ុន្តែក្នុងជីវិតរបស់យើងគឺយើងចង់ផ្ដោតទៅលើអ្វីដែលល្អហើយនឹងដឹងគុណទៅកាន់ព្រះអង្គ Thankfulness changes your view. បាទការដឹងគុណផ្លាស់ប្ដូរទស្សនៈរបស់ខ្លួន If you say thank you about the things that are running well, បើសិនជាយើងអរព្រគុណព្រះអង្គនៅរាល់អ្វីដែលដំណើរការល្អ you will focus your thoughts on what is good. យើងនឹងផ្ដោតទៅលើគំនិតរបស់យើងទៅលើអ្វីដែលល្អទាំងអស់ You will automatically see even more things that are good ហើយយើង after នឹង the things អូ that តូ are តែ good. ម្ដងយើងមើលឃើញនៅអ្វីដែលល្អឬក៏អ្វីដែលអាចនឹងកើតឡើងនៅល្អ
ដែលល្អ As the same thing happens if you complain about the complaining about the complain. Use បាទ negative things. បើសិនជាបងប្អូនដូចគ្នាដែរជាមួយនឹងការរអ៊ូរទាំបើសិនជាបងប្អូនរអ៊ូរទាំហើយបងប្អូននឹងឃើញអាភាពរអ៊ូរនាំនៃការរអ៊ូរនាំនៃការរអ៊ូរទាំ So នេះទៀត thankfulness heals your attitude. ដូច្នេះការដឹងគុណនឹងឯងនឹងព្យាបាលអកប្បកិរិយារបស់យើង It changes your character. ផ្លាស់ប្ដូរអត្តចរិតរបស់យើង If you're thankful, people will feel it. បើសិនយើងរស់នៅក្នុងជីវិតមួយដែលពោរពេញដោយការដឹងគុណមនុស្សនៅជុំវិញយើងនឹងឃើញ I write down with a thankful attitude, you spice up other people's life. បាទខ្ញុំសរសេរចុះថាជាមួយនឹងការដឹងគុណក្នុងជីវិតរបស់យើងនឹងជាឥទ្ធិពលឬក៏យើងបំពេញរសជាតិទៅកាន់អ្នកដែលនៅជុំវិញ Because then you're somebody who is contagious, who likes to spread the good news. បើយើងធ្វើការទាំងអស់នោះយើងគឺខ្លាចជាមនុស្សម្នាក់ដែលតែងតែរៀបតបាតនៅអ្វីដែលល្អរៀបដាននៅអ្វីដែលល្អទៅកាន់អ្នកនៅជុំវិញយើង As the same thing, if you're negative, ដូចគ្នាដែរជាមួយនឹងបើសិនជាយើងអវិជ្ជមាន you also put salt in other people's life. យើងក៏ដាក់អំបិលនៅក្នុងជីវិតរបស់អ្នកដទៃដែរ Let me read a verse in Philippians 4 verse 6. សូមខ្ញុំបានអានអត្ថបទគម្ពីរនៅក្នុងហ្វីលីប 4:7 Do not worry about anything. Instead, pray to God about everything. បាទ Ask Him to help you with the things you still need and thank Him for His help. If you do that, God will give you peace in your mind. The peace is so great that nobody can completely understand it. You will not worry or be afraid because you belong to Christ Jesus. ដូច្នេះខ្ញុំនឹងអាននៅក្នុងអត្ថបទព្រះគម្ពីរនៅក្នុងហ្វីលីប 4:6-17 បានចែងថាសូមកុំខកខ្វាយនឹងអ្វីឡើយផ្ទុយទៅវិញក្នុងគ្រប់កលៈទេសៈទាំងអស់ត្រូវថ្វាយត្រូវទូលព្រះជាម្ចាស់ឲ្យជ្រាបពីសំណូមពររបស់បងប្អូនដោយអធិដ្ឋានទូលអង្វរទាំងអស់ព្រះគុណព្រះអង្គផងដូច្នេះសេចក្តីសុខសាន្តរបស់ព្រះជាម្ចាស់នឹងហូរហួសពីការស្មានរបស់មនុស្សនឹងស្ថិតនៅជាប់ក្នុងគំនិតរបស់បងប្អូនដែលរួមនៅក្នុងអង្គព្រះគ្រីស្ទយេស៊ូវមិនខាន This verse has a lot of wisdom inside. បាននៅក្នុងអត្ថបទមួយនេះខគម្ពីរមួយនេះពោរពេញទៅដោយប្រាជ្ញានៅក្នុងនេះ First of all, it says that say thanks for everything. មុនដំបូងព្រះអង្គមានទូលថាចុះអរព្រះគុណនៅគ្រប់អ្វីទាំងអស់ Say thank you for His help. អរគុណសម្រាប់ជំនួយដែលព្រះអង្គជួយ And the second thing it says, it's God will give you peace in your mind. ចំណុចទី2ដែលថាព្រះអង្គនឹងផ្ដល់នូវសេចក្តីសុខសាន្តនៅក្នុងគំនិតរបស់យើង It says, if you do that, God will give you peace in your mind. បើសិនជាយើងធ្វើការទាំងអស់នោះសេចក្តីសុខសាន្តរបស់ព្រះជាម្ចាស់នឹងចូលមកក្នុងគំនិតរបស់យើង So now thankfulness leads to peace. ដូច្នេះឥឡូវនេះយើងនិយាយថាការដឹងគុណនឹងដឹកនាំទៅសេចក្តីសុខសាន្ត Now this is huge. បាទនេះកន្លែងនេះគឺធំធេងមែនទែន This is huge. If you want to have peace in your life, បាទបើសិនជាយើងចង់មានសេចក្តីសុខសាន្តឬក៏សន្តិភាពក្នុងជីវិត you got to be thankful somehow, right? យើងត្រូវការដឹងគុណក្នុងចំណុចណាមួយក្នុងជីវិតមែនទេ Because if you thank God for what He gives you, He will give you more. បាទបើសិនជាយើងអរព្រះគុណព្រះអង្គនៅអ្វីដែលព្រះអង្គប្រទានឲ្យយើងកន្លងមកនោះព្រះអង្គនឹងប្រទានឲ្យយើងបន្ថែមទៀត Because God wants you to be peaceful in your mind. ព្រោះថាព្រះអង្គចង់ឲ្យយើងមានសន្តិភាពនៅក្នុងគំនិតរបស់យើង I know that we all are worried. ខ្ញុំដឹងថាយើងទាំងអស់គ្នាព្រួយបារម្ភ You and I, we worry about a lot of things. បងប្អូនហើយនឹងខ្ញុំយើងបារម្ភព្រួយបារម្ភជាច្រើនចំណុចក្នុងជីវិត We worry about too much rain, not enough rain, ភ្លៀងខ្លាំងពេកឬក៏ភ្លៀងអត់គ្រប់គ្រាន់ too cold, too hot, ត្រជាក់ពេកក្តៅពេក losing the job, losing the money, បាត់បង់ការងារបាត់បង់ថវិកា finding the right person to បាទស្វែង marry, រកមនុស្សណាដែលត្រឹមត្រូវដើម្បីរៀបអាពាហ៍ពិពាហ៍ having too many children, not enough កូន children. ច្រើនពេកឬក៏អត់មានកូនដូចគេ We always worry. ពួកយើងបារម្ភព្រួយបារម្ភ So having peace in our mind is something we all want. បាទដើម្បីទទួលបានសេចក្តីសុខសាន្តឬក៏សន្តិភាពក្នុងចិត្តរបស់យើងគឺជាអ្វីដែលយើងចង់បាន And the peace comes from God. ហើយសេចក្តីសុខសាន្តទាំងអស់នោះហើយគឺជាការដែលមកពីព្រះ So I want to challenge you today. ខ្ញុំចង់ជំរុញបងប្អូននៅថ្ងៃនេះ Start thanking God and to receive the peace from Him. ចាប់ផ្ដើមអរព្រះគុណព្រះអង្គនោះយើងនឹងទទួលបានសេចក្តីសុខសាន្តមកពីទ្រង់ Because then you will not only have joy, but now also peace. ព្រោះពេលនេះហើយបងប្អូនធ្វើការនោះបងប្អូនមិនគ្រាន់តែទទួលបានសេចក្តីអំណរតែបងប្អូននឹងទទួលបានសេចក្តីសុខសាន្តផងដែរ So thankfulness makes you attractive. ដូច្នេះការដឹងគុណនឹងធ្វើឲ្យយើងពោរពេញដោយភាពទាក់ទាញ Have you met negative people? តើបងប្អូនដែលធ្លាប់ជួបអ្នកដែលពោរពេញដោយភាពអវិជ្ជមានទេ They worry, they complain, ដែលបារម្ភពួកគេរអ៊ូ
After a while, you don't want to invite them anymore because you say, I have enough. It's មក enough, គ្រាមក enough ជាមួយ salt. គេយើងថាអូខ្ញុំអត់ចង់នៅជាមួយពួកគាត់ទេតែខ្ញុំអំបិលច្រើនពេកឯក្នុងជីវិត They put salt in my life. I don't want. គេដាក់អំបិលច្រើនពេកក្នុងជីវិតរបស់ខ្ញុំអត់ចង់បានទៀតទេ So thankfulness, a thankful heart makes you attractive. បាទការដែលដឹងគុណនឹងឯងនឹងនាំឲ្យយើងមានភាពតាក់ទាញ People want to be around people who are positive, មនុស្សនឹងចង់នៅជាមួយនឹងមនុស្សដែលពោរពេញដោយភាពវិជ្ជមាន who are thankful. ដែលគាត់ចេះដឹងគុណ Thankfulness changes your attitude, as I mentioned. បាទការដឹងគុណនឹងផ្លាស់ប្ដូរអាកប្បកិរិយារបស់យើងដូចខ្ញុំបានប្រាប់មុនអញ្ចឹង And this one is a good one. Thankfulness gives you a bigger picture. ហើយចំណុចមួយនេះខ្ញុំនិយាយថាការដឹងគុណនឹងផ្ដល់ឲ្យយើងនៅរូបភាពមួយដែលធំនៅក្នុងជីវិត If you have a problem and you focus on the negative, it will always stay the same size. បើសិនជាបងប្អូនមានបញ្ហាបងប្អូនផ្ដោតទៅលើបញ្ហាបងប្អូននឹងនៅខាងនឹងដដែល If you start thanking for the things that you already have, បើសិនជាបងប្អូនចាប់ផ្ដើមគិតមើលពីអ្វីដែលបងប្អូនមានដូចទៅហើយ you automatically, because peace comes in your mind, you see the bigger picture. ហើយបងប្អូននឹងចាប់ផ្ដើមមើលឃើញរូបភាពធំពីព្រោះតែសេចក្តីសុខសាន្តវាមកពីគំនិតរបស់យើង You start seeing solutions and not the problem. ហើយពេលនោះយើងចាប់ផ្ដើមមើលឃើញដំណោះស្រាយមិនមែនជាបញ្ហា You then now see that you are the solution, ហើយបន្តមកបងប្អូនឃើញថាខ្ញុំនេះឯងជាដំណោះស្រាយ and it will change your worldview, ហើយ how ពេល you នោះ look យើង at នឹង it. ចាប់ផ្ដើមផ្លាស់ប្ដូរនៅទស្សនៈរបស់យើងមើលទៅកាន់លោកីនៅពេលដែលយើងធ្វើបែបនោះ So thankfulness leads to joy. ដូច្នេះម្ដងទៀតការដឹងគុណដឹកនាំទៅកាន់អំណរ Thankfulness leads to peace, បើការដឹងគុណដឹកនាំទៅសេចក្តីសុខសាន្ត and it will change your life. ហើយវានឹងចាប់បានផ្លាស់ប្ដូរជីវិតរបស់អ្នករាល់គ្នា Let me close with this thought. ឥឡូវសូមឲ្យខ្ញុំបានបញ្ចប់ជាមួយនឹងពីរចំណុច The two things you can do to have a thankful attitude. ចំណុចពីរដែលបងប្អូនធ្វើហើយបងប្អូនអាចមានអាកប្បកិរិយានៃការដឹងគុណ You got to talk to God. ទីមួយបងប្អូននិយាយទៅព្រះ Tell God where you're hurting, what is your problem, what is your need. ប្រាប់ព្រះអង្គនៅកន្លែងណាដែលបងប្អូនជឿចាប់អ្វីទៅជាបញ្ហាអ្វីជាតម្រូវការ God wants to have a relationship with you. ព្រះជាម្ចាស់ចង់មានទំនាក់ទំនងជាមួយអ្នក And it is true that we have a lot of pain in our lives. ហើយវាជាការពិតដែលយើងមានការជឿចាប់ជឿចាស់នៅក្នុងជីវិត Talk to God about this. សូមនិយាយទៅព្រះអំពីចំណុចទាំងនោះ And the second thing you can do, you can say thank you for what he has done already. ចំណុចទី2នៅអ្វីដែលយើងអាចធ្វើយើងអរព្រះគុណដល់ព្រះអង្គនៅរាល់អ្វីដែលព្រះអង្គបានធ្វើ Don't stay in the negative place. សូមកុំឲ្យនៅតែកន្លែងអវិជ្ជមាន Don't stay in the need and in the problem សូម with កុំ God. កុំឲ្យមើលតែបញ្ហាតម្រូវការនៃបញ្ហា But be like this person who got healed in the story and run to God with joy and say thank you for this, and this. ប៉ុន្តែសូមបានធ្វើដូចជាបុរសម្នាក់នៅក្នុងព្រះគម្ពីរដែលថានៅពេលដែលគាត់គាត់ទៅព្រះអង្គអរព្រះគុណព្រះអង្គសម្រាប់ការនេះដែលព្រះអង្គធ្វើ And it can be very simple things. វាអាចជាចំណុចមួយដែលងាយស្រួលមែនទែនសាមញ្ញ For example, ឧទាហរណ៍ that you are hearing this message and hearing my voice means that you have hearing, that you hear. ជាមានន័យថាការដែលបងប្អូនស្ដាប់ឮព្រះបន្ទូលមាននេះមួយនេះបងប្អូនមានតិចដើម្បីបងប្អូនស្ដាប់ Let's be thankful about that you can hear. ហើយយើងអាចអរព្រគុណព្រះអង្គដែលខ្ញុំអាចស្ដាប់ឮ Maybe you look at it in your device. Maybe you have also some kind of smartphone. ប្រហែលជាបងប្អូនមើលទៅលើទូរស័ព្ទឬក៏អ្វីដែលបងប្អូនមាន I know it could be a nicer one. Yes. ហើយខ្ញុំដឹងថាប្រហែលជាមានទូរស័ព្ទល្អជាងនេះ But this will destroy you if you focus on what you don't have, but instead say thank you for the turosap you have. ប៉ុន្តែវានឹងបំផ្លាញបងប្អូនបើសិនយើងមើលទៅអ្វីដែលល្អជាងអ្វីដែលយើងមានប៉ុន្តែយើងជំនួសដល់ការនោះយើងអរព្រគុណនៅអ្វីដែលយើងកំពុងតែមាន Start thanking God about the good things that he's doing in your life. ចាប់ផ្ដើមអរព្រគុណព្រះអង្គនៅអ្វីដែលល្អដែលព្រះអង្គបានធ្វើកន្លងមកក្នុងជីវិតរបស់យើង Because in verse 6 it says, if you do that, God's peace will be with you. ព្រោះក្នុងខ6បានចែងថាបើសិនយើងធ្វើការទាំងអស់នោះសេចក្តីសុខសាន្តរបស់ព្រះអង្គនឹងហូរមកលើអ្នករាល់គ្នា And this is what I am wishing for your life and my life. ហើយនេះគឺជាអ្វីដែលខ្ញុំប្រាថ្នាចង់ឃើញក្នុងជីវិតរបស់អ្នកហើយនិងជីវិតខ្ញុំដូចគ្នា That we can use the power of thankfulness to make our lives positive. ដែលយើងនឹងប្រើប្រាស់ឥទ្ធិពលនៃការដឹងគុណដើម្បីនាំមកភាពវិជ្ជមាននៅក្នុង Not ជីវិត only របស់យើង positive for us, មិនគ្រាន់តែវិជ្ជមានសម្រាប់យើង but that the peace and the joy we then have, we can pass on to other people. តែសេចក្តីសុខសាន្តនិងអំណរដែលយើងមាននោះឯងយើងនឹងបង្ហាញទៅកាន់អ្នកដទៃដូចគ្នាដែរ And we can be a part of the solution in this world. ហើយយើងក៏អាចជាផ្នែកមួយនៃដំណោះស្រាយនៅក្នុងលោកីយ៍មួយនេះ Let me pray. សូមឲ្យខ្ញុំបានអធិដ្ឋាន
Father, I thank you for this message ព្រះបិតាក៏អរព្រះគុណសម្រាប់ព្រះបន្ទូលថ្ងៃនេះ and that you are the positive God. ដែលថាព្រះអង្គគឺជាព្រះពុទ្ធភាពវិជ្ជមាន You love us regardingly. ព្រះអង្គទ្រង់ស្រឡាញ់យើងដោយភាពស្ញប់ស្ញែង You have a plan for us ព្រះអង្គមានផែនការសម្រាប់យើង and you want to heal us. ហើយព្រះអង្គចង់ព្យាបាល Please, God, let us change our attitude and become thankful people. ព្រះអង្គសូមឲ្យយើងបានផ្លាស់ប្ដូរអាកប្បកិរិយារបស់យើងទៅរស់នៅក្នុងការដឹងគុណ That even though the devil and bad thoughts want to push us to complaining, ទោះបីជាអារក្សឬក៏គំនិតអាក្រក់ដែលជំរុញយើងឲ្យរអ៊ូរទាំក៏ដោយ that we can see what you have done, សូមឲ្យយើងបានឃើញនៅអ្វីដែលព្រះអង្គបានធ្វើ the positive and thankfulness in our lives. ចំណុចវិជ្ជមានហើយនឹងការដឹងគុណនៅក្នុងជីវិតរបស់ផងយើង In Jesus' name, នៅក្នុង amen. ព្រះនាមព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែន ខ្ញុំនឹងច្រៀងសរសើរទ្រង់រហូតខ្ញុំនឹងច្រៀងសរសើរទ្រង់